ជំរាបសួរបងប្អូនទាំងអស់គ្នាតើបងប្អូនចូលចិត្តពិសាកាហ្វេដែរទេថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើកាហ្វេទឹកកកមួយប្រភេទដែលយើងហៅថា Dalgona ដូច្នេះសូមរីករាយទស្សនាវីដេអូនេះទាំងអស់គ្នាដំបូងខ្ញុំដាក់ម្សៅកាហ្វេកែវ3ស្លាបព្រាកាហ្វេហើយនេះគឺជាកាហ្វេខ្មៅរួចមកខ្ញុំដាក់ស្ករ1ស្លាបព្រាបាយកន្លះនិងទឹកក្តៅដាំពុះ5ស្លាបព្រាបាយបន្ទាប់មកយើងត្រូវវាយកាហ្វេនឹងឲ្យឡើងខាប់បងប្អូនអាចវាយដោយដៃឬក៏ដោយម៉ាស៊ីនតូចបែបនេះក៏បានដែរនៅពេលដែលវាឡើងខាប់បែបនេះហើយយើងអាចយកវាទៅលាយជាមួយនឹងទឹកដោះគោធ្វើជាកាហ្វេទឹកដោះគោទឹកកកបានហើយសម្រាប់កាហ្វេនេះបើបងប្អូនចូលចិត្តផ្អែមខ្លាំងអាចថែមស្ករទៀតក៏បានប៉ុន្តែរសជាតិដែលខ្ញុំធ្វើនេះគឺផ្អែមល្មមអត់ផ្អែមខ្លាំងពេកនោះទេអញ្ចឹងបើបងប្អូនចង់ពិសាកាហ្វេត្រជាក់សូមដាក់ទឹកកកចូលទៅក្នុងកែវមួយរួចមកចាក់ទឹកដោះគោស្រស់ចំនួន250មីលីលីត្រហើយចុងក្រោយសូមដាក់កាហ្វេដែលយើងបានវាយអំបញ្ញមិញពីលើហើយកូរវាចូលគ្នាមកល្មមគឺជាការស្រេចតែប៉ុណ្ណឹងយើងអាចទទួលបានកាហ្វេមួយកែវដែលមានរសជាតិឆ្ងាញ់អរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបើបងប្អូនចូលចិត្តវីដេអូនេះសូមបងប្អូនជួយចុច like ហើយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា